បឋមតកតងទៅនឹងវត្តមានរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃវ័យក្មេងរបស់យើងគឺអេដាមសសុខាកំពុងតែធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាក៏ដូចជាអ្នកលេងមណ្ដងសង្គមកំពុងតែផ្ទុះការចាប់អារម្មណ៍ជាខ្លាំងតកតងទៅនឹងយុទ្ធសាស្ត្រក៏ដូចជាយន្តការដែលលោកបានដឹកនាំក៏ដូចជាដៅចំណុចសំខាន់ៗសម្រាប់កែតម្រង់ ចំណុចអសកម្មមួយចំនួននៅក្នុងប្រទេសដែលយើងឃើញថាត្រឹមតែរយៈពេលកន្លះខែទេបាទបើគិតចាប់តាំងពីថ្ងៃដែលលោកទទួលបានដំណែងនេះគឺមាន6ចំណុចសំខាន់ៗបាទដែលលោកកំពុងតែសិក្សានិងកែតម្រង់ជាបន្តចំណុចនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជាអ្នកលើមិនដាញ់សង្គមកំពុងតែផ្ទុះនៃការចាប់អារម្មណ៍ខ្លាំងមែនទែនសម្រាប់វត្តមានឧបនាយករដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីក្រសួងមហាផ្ទៃវៃខ្មែងរបស់យើងនេះពេលកន្លងមក trong deng tha ta 6ចំណុចសំខាន់ៗដែលរដ្ឋមន្ត្រីវ័យក្មេងរបស់យើងឯកឧត្តមសុសសខានឹងតើបានធ្វើកម្ណែតម្រង់អវ័យខ្លះនោះសូមលោកអ្នកចូលរួមតាមដានស្ដាប់នៅព័ត៌មានលំអិតរួមជាមួយនឹង admin ទាំងអស់គ្នាក្រោយចូលការតํานိုင်းជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុសសខាបានលើកឡើងនៅទិសដៅការងារមួយចំនួនជាពិសេសការដោះស្រាយបញ្ហាប្រជាជនបន្តបន្តបាទក៏ដូចជាភាពមិនប្រក្រតីនានារបស់មន្ត្រីក្រមអបា បាទនេះហើយជាចំណុចល្អនេះហើយជាអ្វីដែលប្រជាពលរដ្ឋចង់ឃើញនិងចង់បានរដ្ឋសាសនាបានដឹកនាំធ្វើការសិក្សាកំណែតํារងលើបញ្ហាក្តៅក្តៅចំនួន6ចំណុចតាក់ទងនឹងបញ្ហាគ្រឿងញៀនចរាចរណ៍ក្មេងតํារងការបញ្ចោះតម្លៃលិខិតឆ្លងដែននិងបញ្ហាធ្វើបានបើកបងមកទប់បាទច្បាស់ច្បាស់តែម្ដង6ចំណុចនេះគឺសំស្ងតើជាអ្វីដែលពលរដ្ឋចង់បាននាពេលបច្ចុប្បន្ន នៅក្នុងពិធីសម្ពោធសំណាក់ជាមួយថ្នាក់ដឹកនាំនិងមន្ត្រីក្រមជំនុសក្រសួងមហាផ្ទៃកាលពីពេលថ្មីៗនេះលោកសောសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងដូចនេះថាលោកមុខលើកនេះមិនមែនជាការដាក់សម្ពាធលើមន្ត្រីមួយណាឬផ្នែកស៊ីវិលមន្ត្រីពលនានានិងនគរបាលនោះទេលោកបញ្ជាក់ថាវត្តមានរបស់លោកគឺចូលរួមជាមួយថ្នាក់ដឹកនាំដើម្បីសម្เร็จបានទិសដៅតែមួយ ពីភាពជោគជ័យរបស់ក្រសួងហាផ្ទៃតាមរយៈការចូលរួមគ្នាដោះស្រាយបញ្ហាប្រឈមបន្ទាន់របស់គសួងជាការងារចំពោះមុខត្រូវបានលោកសសុខាប្រកាសចេញនោះគឺបញ្ហាគ្រឹងញៀនត្រូវបានចាត់ទុកជាបញ្ហាដកដៅកកកុញរបស់សង្គមលោកសសុខាក៏បានជំរុញឲ្យបន្តទប់ស្កាត់ការផលិតចែកចាយជួញដូរគ្រឹងញៀនដោយវិធីសាស្ត្រថ្មីថ្មីផ្សេងផ្សេងទៀតដើម្បីធ្វើយ៉ាងណាគ្រប់គ្រងឲ្យបានបញ្ហាគ្រឹងញៀនក្នុងសង្គមហើយលោកថែមទាំងបាន ប្រមានដកក្របខណ្ឌមន្ត្រីឬក៏កងកម្លាំងប្រដាប់អាវុធរូបណាដែលមានជាប់ពាក់ព័ន្ធនឹងបដល្មើសគ្រឿងញៀនថានជាតិផងចំពោះបញ្ហាចរាចរណ៍វិញលោកសុសខាបានស្នើឲ្យពិនិត្យឡើងវិញចំពោះមន្ត្រីចរាចរជាប់កិច្ចសន្យាដោយកម្ពុជាមានឯកសណ្ឋានដោយមន្ត្រីនគរបាលចរាចរណ៍ពេញសិទ្ធក្នុងនេះលោកបញ្ជាក់ថាមន្ត្រីជាប់កិច្ចសន្យាគ្រាន់តែមានទួលនេតិជួយស្រមូលចរាចរណ៍តាមដងផ្លូវបណ្ណោះគឺមិនមានសិទ្ធខាត់ញៀនយុណរបស់ពលរដ្ឋដើម្បីផពិន័យនោះឡើយ បានតាមលឿពីនេះដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍លោករដ្ឋមន្ត្រីសោះសុខាបានណែនាំដល់ភ្នាក់ងារពប៉នគ្រប់៣ពិចារណានិងសិក្សាផ្នែកច្បាប់ឡើងវិញជំពោះការធ្វើបានបើកបងម៉ូតូចាប់តាំងពីកម្លាំងម៉ាស៊ីន60 cc ឡើងទៅចំណាយបញ្ហាគមីទំនឹងនៅក្នុងសង្គមត្រូវបានរដ្ឋមន្ត្រីនៃក្រសួងហត្ថីរូបនេះ ស្នើឲ្យមានការសិក្សាថ្មីមួយដោយអនុញ្ញាតឲ្យយកគមេញទំនើបមកធ្វើប្រជាការភិដើម្បីជួមគ្រប់ក្រងបត់លឹះក៏ដូចជាដើម្បីតទួលបានព័ត៌មានសំខាន់ពីក្រមគមេញទំនើបទីនោះត្រង់ចំណុចនេះលោករដ្ឋមន្ត្រីបញ្ជាថាប្រទេសនៅអឺរ៉ុបបានអនុវត្តការងារនេះយូរមកហើយដោយតទួលបានភាពជោគជ័យលើការទប់ស្កាត់ក្រមគមេញទំនើបក្នុងនាមក្រសួងមហាផ្ទៃលោកសសុខាក៏បានណែនាំឲ្យមានការសិក្សានិងពិនិត្យទដ្ឋភាពជាស្ដែងលើការបញ្ចុះដំណ ্লাই ធ្វើលិខិតឆ្លងដែនជូនប្រជាពលរដ្ឋកម្ពុជា លោកបានអះអាងថាតម្លៃធ្វើលិកិតឆ្លងដែនរបស់កម្ពុជាគឺមានតម្លៃថ្លៃជាងបណ្ដាប្រទេសក្នុងតំបន់អាស៊ីតដូច្នេះក្រប3អង្គភិបជំនាញសិក្សាជាមួយនឹងភ ieck ីពាក់ព័ន្ធដើម្បីបញ្ថយតម្លៃធ្វើលិកិតឆ្លងដែនក្នុងគម្រិតណាមួយដើម្បីជាការបង្កភាពងាយស្រួលដល់ភាពកោះកដៅជូនពលរដ្ឋកុំឲ្យពីមួយអាណត្តិទៅមួយអាណត្តិតម្លៃធ្វើលិកិតឆ្លងដែនចេះតែមានតម្លៃកើនលើពីនេះឯកឧត្តមសောសុខាក៏បានស្នើសុំឲ្យបញ្ជប់ការហូបជុកនៅគន្លែងធ្វើការផងដែរ លោកថាតទៅមុខលោកអត់ចង់ឃើញមានរបៀបហូបចុកណាមួយនៅកលល័យធ្វើការនោះទេព្រោះกระทรวงស្ថាប័នអង្គភាពជាកន្លែងធ្វើការមិនមែនជាកន្លែងហូបចុកឡើយបើចង់ហូបចុកសូមទៅកន្លែងណាផ្សេងទៅចុះតែនៅពេលម៉ោងធ្វើការគឺធ្វើការលោកសសុខាបានសុំឲ្យយុគយលហើយក៏សុំឲ្យថ្នាក់ដឹកនាំទាំងអស់ចូលរួមកែតម្រុំចំណុចនេះផងដែរ